ប្រធានទី28ច្បាប់កេការថ្មីបានពោលថាចង់ធំខំពីតូចបើខ្លាចខូចកុំឆាប់ខឹងការវៃឲ្យចេះថ្លឹងកុំប្រឹងជុះតាមដំរីចូលប្អូនពញ្ញុលសំដីនេះឲ្យបានក្បោះក្បាយសេចក្តីអធិប្បាយក្នុងគម្ពីរក្បួនច្បាប់បុរាណខ្មែរមានសុភាសិតប្រៀនបណ្ដៅមនុស្សច្រើនណាស់ទៅតាមស្ថានភាពដើម្បីឲ្យកូនខ្មែរភ្ញាក់កំណើតកើតគំនិតគិតឃើញនៅផ្លូវដែលគួរធ្វើផ្លូវរីកចម្រើនឬផ្លូវវិនាសអន្តរាយក្នុងច្បាប់កេការថ្មីរបស់កវីក្រមង័យបានពោលថាចង់ធំខំពីតូចបើខ្លាចខូចកុំឆាប់ខឹងការវៃឲ្យចេះថ្លឹងកុំប្រឹងជុះតាមដំរីតើសម្ដីនេះបង្កប់នៅអត្ថន័យនិងខ្លឹមសារយ៉ាងណាខ្លះនៅក្នុងសម័យអាណានិគមនិយមបារាំងកវីក្រមង័យបានពិនិត្យឃើញថាប្រជារាស្ត្រខ្មែរភាគច្រើនជាមនុស្សល្ងង់ខ្លៅខ្វះខាតនៅចំណេះវិជ្ជាជាគ្រឿងពិចារណាឲ្យស្គាល់ខុសត្រូវប្រៀបបាននឹងមនុស្សខ្វះទាំងសងខាងមើលឃើញតែរបស់អ្វីមួយត្រឹមតែចំណុចខ្មៅតូចមួយតែប៉ុណ្ណោះសេចក្តីល្ងង់ខ្លៅនេះហើយដែលធ្វើឲ្យគេមានជីវភាពក្រខ្សត់មានឋានៈតូចទាបប្រកាន់នៅសេចក្តីក្រៅក្រោតខ្វះនៅធម៌ខន្តីខ្វះនៅការពិចារណាធ្វើអ្វីៗមិនប្រមាណនឹងសមត្ថភាពរបស់ខ្លួននាំឲ្យជីវភាពកាន់តែយ៉ាប់យ៉ឺនទៅយ៉ាប់យ៉ឺនទៅដោយមើលឃើញដូចនេះហើយទើបកវីណែនាំថាចង់ធំឲ្យខំពីតូចចង់ធំឲ្យខំពីតូចក្នុងន័យនេះសំដៅដល់ការចង់មានចំណេះវិជ្ជាមានបុណ្យស័ក្តិមានទ្រព្យសម្បត្តិមានកិត្តិយសខ្ពង់ខ្ពស់មានមុខមាត់ទៅណាមកណាមានគេរាប់អាននិយាយឲ្យខ្លីគឺចង់មានសុភមង្គលហេតុអ្វីបានជាលោកឲ្យយើងខិតខំពីតូចពីតូចសំគាល់យកវ័យកុមារនិងយុវជនលោកចង់ឲ្យយើងខិតខំពីតូចព្រោះវ័យនេះគេបានប្រៀបបានទៅនឹងក្របពេជ្រដែលមិនទាន់ឆ្នៃហើយវាជាវ័យដែលនៅក្រោមការឧបត្ថម្ភពីមាតាបិតាកវ័យពលដូចនេះជាការត្រឹមត្រូវណាស់ព្រោះថាអ្នកដែលខំព្យាយាមរៀនសូត្ររមែងមានចំណេះវិជ្ជាពិតប្រាកដជាហេតុនាំឲ្យយើងចិញ្ចឹមជីវិតបានយ៉ាងងាយស្រួលសំដូចពាក្យគេថាកុំមើលងាយសិលសាស្ត្រតិចគិតថាតិចតូចក្រែងមិនស្រេចវិជ្ជាមួយមែនបើមិនផ្លិចគង់នឹងសម្រេចប្រយោជន៍បានចេះមួយចេះពីរឲ្យតែស្ទាត់ប្រកបប្រាជ្ញាអ្នកចំណានជាហេតុចិញ្ចឹមជីវិតបានសន្តានញាតពឹងពំនឹងអើយនេះបញ្ជាក់ថាការខិតខំពីក្មេងពិតជាមិនអត់ប្រយោជន៍ឡើយទុយទៅវិញបើយើងធ្វេសប្រហែសប្រមាថមើលងាយចំណេះវិជ្ជាចេះស្ទាក់ទើលងាយងើអត់បត់ក៏ចំណេះវិជ្ជាយកទៅប្រើការមិនកើតដែរហើយជីវភាពរស់នៅរបស់យើងនៅតែក្រដដែលដូចនេះបើយើងចង់ធំចង់ស្រណុកត្រូវខិតខំរៀនសូត្រគឺត្រូវឲ្យនឿយពីក្មេងទន្ទឹមនឹងនេះកវីបានបន្ថែមថាបើខ្លាចខូចកុំឆាប់ខឹងបានន័យថាបើយើងខ្លាចខូចគឺវិនិច្ឆ័យអន្តរាយត្រូវមានសេចក្តីអត់ធន់សេចក្តីអំណត់មិនក្រាវក្រោតងាយងាយក្នុងរឿងដែលនាំឲ្យក្រាវក្រោតអំណត់សង្កត់ចិត្តចំពោះសេចក្តីលំបាកផ្សេងផ្សេងគឺមានចិត្តរឹងពឹងចំពោះការងារដែលធ្វើ
អ្នកមានអំណាចអត់ធន់ជាមនុស្សអាចធ្វើប្រយោជន៍ទាំងឡាយឲ្យសម្រេចបានផ្ទុយទៅវិញបើយើងគ្មានអំណាចសង្កត់ចិត្តបណ្ដេតបណ្ដោយឲ្យអារម្មណ៍ក្រេវក្រោធអារម្មណ៍លោភលន់ទាញឲ្យវង្វេងស្មារតីមនុស្សបែបនេះគេហៅថាមនុស្សលេឡាមិនអាចញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយល្អប្រពៃបានឡើយដូចនេះគួរជៀសវាងនៅសេចក្តីក្រេវក្រោធហើយប្រកាន់នៅធម៌ខន្តីជានិច្ចទើបយើងអាចធ្វើកិច្ចការទាំងពួងបានដោយជោគជ័យហើយទ្រព្យសម្បត្តិទាំងឡាយហូរចូលជាបន្តបន្ទាប់ម្យ៉ាងទៀតកវីបានអប់រំថាការអ្វីឲ្យចេះថ្លឹងមានន័យថាកើតជាមនុស្សជាតិជាខ្មែរត្រូវតែភ្ញាក់កំណើតគិតពិចារណាចេះថ្លឹងថ្លែងមើលឲ្យចេះប្រមាណសមត្ថភាពរបស់ខ្លួនបើចាប់ផ្ដើមធ្វើការងារណាមួយក៏ដោយត្រូវគិតថាខ្លួនអាចមុជទៅជ្រៅទំនុះទំលាយបានឬទេការងារនេះអាចហត់ផលចំណេញឬខាតយ៉ាងម៉េចដែរការចាយវាយទ្រពគប្បីគិតឲ្យអន់អន់គួរចាយឬទេចាយទៅមានប្រយោជន៍ឬអត់ប្រយោជន៍ចុះបើមិនចាយតើវាខាតឬចំណេញដូចម្ដេចអ្នកចេះថ្លឹងថ្លែងឈ្មោះថាមនុស្សប្រសើររមែងទទួលនៅសេចក្តីសុខចម្រើនរីឯអ្នកដែលខ្វះការថ្លឹងថ្លែងហៅថាមនុស្សគំរូមនុស្សទាំងនេះទោះបីខិតខំប្រឹងលៀនភ្នែកដូចក្តាមក៏នៅតែមានជីវភាពខ្វះខាតដដែលដោយសារគេខ្វះការពិចារណានេះឯងដូចនេះគ្រប់កិច្ចការទាំងអស់ដែលយើងធ្វើក៏បីយកការពិចារណាថ្លឹងថ្លែងជាធំទើបអាចคลายខ្លួនជាមនុស្សថ្លៃថ្នូរមនុស្សប្រសើរដែលមានជីវភាពធូរធារបានលើសពីនេះទៅទៀតកវីបានបន្ថែមថាកំប្រឹងជុះតាមតម្រីពាក្យនេះសំគាល់ន័យថាខ្លួនយើងជាមនុស្សទោះខំជុះយ៉ាងណាក៏ដោយក៏មិនអាចមានលាមកមកស្មើនឹងតម្រីបានដែរនៃម្យ៉ាងទៀតគឺខ្លួនយើងតូចទន់អន់ខ្សោយដោយកម្លាំងកាយកម្លាំងប្រាជ្ញាកម្លាំងទ្រព្យយុសៈឬតូចទន់គុណភាពគុណសម្បត្តិណាមួយមិនខ្លាំងពូកែមិនសម្បូរមិនខ្ពង់ខ្ពស់មិនមានវ័យមិនចំណាប់នោះលោកតែងតែណែនាំថាកុំឲ្យយើងខិតខំធ្វើការដូចអ្នកមានកម្លាំងមានទ្រព្យមានយុសៈមានប្រាជ្ញាវាមិនបានដូចគេនោះទេកវីពោដូចនេះវាជាការត្រឹមត្រូវណាស់អ្នកមានទ្រព្យគេអាចចាយវាយធ្វើផ្ទះសម្បែងល្អស្អាតស្លៀកពាក់ល្អប្រើប្រាស់វត្ថុសុទ្ធតែមានតម្លៃជួនកាលគេទិញវត្ថុអ្វីៗដែលថ្លៃរាប់ម៉ឺនគ្រាន់តែយកមកដាក់លំអផ្ទះសម្រាប់មើលលេងក៏មានពេលរៀបអាពាហ៍ពិពាហ៍គេអញ្ជើញភ្ញៀវរាប់រយតុបបើអ្នកខិតខំប្រឹងធ្វើតាមគេពិតជាធ្វើមិនកើតឡើយតាំងតែពីរឿងស៊ីចប់ឆ្លៀកពាក់បធប្រើប្រាស់ជាដើមត្រូវលោកលៃយ៉ាងណាឲ្យសមសួននឹងសមត្ថភាពរបស់ខ្លួនរួមមកកវីក្រមងុយចង់អប់រំណែនាំឲ្យកូនខ្មែរខិតខំប្រឹងប្រែងព្យាយាមរៀនសូត្រក្នុងវ័យកុមារនិងយុវជនឲ្យយើងចេះប្រកាន់នៅធម៌ខន្តីចេះត្រិះរិះពិចារណាមុននឹងធ្វើការងារអ្វីមួយជាពិសេសត្រូវចេះលោកលៃឲ្យសមទៅតាមសមត្ថភាពរបស់ខ្លួនទើបយើងអាចទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនបានសម្ដីរបស់កវីក្នុងឃ្លាកំណាព្យខាងលើនេះមានអត្ថន័យដ៏ល្អក្នុងការបំផុសស្មារតីកូនខ្មែរឲ្យដើរឆ្ពោះទៅរកសុភមង្គលកលបុត្រនិងកលធីតាទាំងឡាយក៏បីយកពាក្យព្រានប្រដៅនេះមកប្រតិបត្តិតាមដើម្បីជាប្រយោជន៍របស់ខ្លួននិងជាប្រយោជន៍របស់ជាតិយើង។